ស្រុកវិចរបស់របរម៉ែមកកណោមានទាំងកមានទាំងចេកមានទាំងខ្នោតនេះយកមកវេទនាខ្លួនឯងមើលផ្លូវទៅផ្ទះអាលាក់ក៏អាលាក់ហើយវេទនាតែខ្លួនឯងគឺវេទនាណាគេទេថាផ្លូវទៅផ្ទះម៉ែក្មេកទៅវាពិបាកអាផ្លូវទៅផ្ទះខ្លួនឯងនេះពិបាកជាងផ្លូវទៅផ្ទះម៉ែក្មេកទៀតលោកអើយលោកអើយ ហើយមកពីស្រុកក្តៅក៏ក្តៅហត់ក៏ហត់ហើយបើមកដល់ផ្ទះវិញណាអាវ៉ាន់រេប៉ែឡើងពេញហ្នឹងនេះរហូតតែកន្លែងអង្គុយគ្មានហើយបើផ្លូវចូលវិញណាអង្គើតាំងពីជើងរហូតដល់ក្បាលហ្មងណាហើយហើយមានមិត្តភក្តិបងប្អូនណាគេចង់មកលេងយើងទៅមានតាយូរយូរទៅលេងម៉ែម្ដងចឹងឯងបានអាវ៉ាន់ម៉ែមកមកកណោអញ្ចឹងនេះហើយធ្លាប់គិតដែរហ្នឹងណាថាចង់ទិញផ្ទះទិញឡានថ្មីដែរប៉ុន្តែបើទិញផ្ទះវាអត់ឡានបើទិញឡានវាអត់ផ្ទះហើយបើសិនជាបានរបស់ទាំងពីរនៅក្នុងពេលតែមួយមិនដឹងជាជីវិតភីងភីងមិនគេណោះសួស្តីបងឱកាសចំណេញសម្រាប់ចុងខែនេះបានមកដល់ហើយរាល់ការទិញវីឡាព្រោះទាំងអស់នឹងទទួលបាន BYD មួយគ្រឿងភ្លាមភ្លាមសហក្នុងមួយខែបងត្រឹមតែ599ដុល្លារតែប៉ុណ្ណោះបងដូចមានការប្រាក់រយៈពេលយូរជាងមុនជាពិសេសទិញថ្ងៃហ្នឹងណាស្អែកចូលនៅហ្មងណាវីឡាភ្លោះដែលមានទំហំដីធំទូលាយហើយមានតម្លៃធូរជាងគេនៅក្នុងតំបន់នៅអត់ទាន់អស់ទេណាបងប្អូនអីដែលកាន់តែពិសេសជាងនឹងទៀតគឺបងប្អូនអាចចោលឈោងយករង្វាន់ជាច្រើនសន្ធឹកសន្ធាប់មានដូចជា Motor Scorpio 2025 iPhone 16 Pro Max និងបាត់សាច់ប្រាក់រហូតដល់3000ដុល្លារកុំឲ្យឱកាសនេះរំលងផុតឲ្យសោះណាប្រញាប់មកឥឡូវនេះដើម្បីទទួលបាននូវការផ្ដល់ជូនពិសេសនេះសម្រាប់ព័ត៌មានបន្ថែមសូមលោកអ្នកតាក់ទងទៅកាន់លេខទូរស័ព្ទ010ឬ087 366 886ឬលោកអ្នកអាចចូលរួមជាមួយនឹង Telegram របស់ Borei The Flora ផ្ទាល់តែម្ដង The Flora ប្រណិតភាពក្នុងការរស់នៅ